ទេសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់និយាយតទៅតងជាមួយនឹងទ្រឹស្តីក្នុងពុទ្ធសាសនាហើយដូចខ្ញុំបញ្ជាក់ក្នុងវីដេអូមុនអញ្ចឹងមិនមែនជាការផ្សព្វផ្សាយសាសនាទេប៉ុន្តែគាត់និយាយការលើកយកទ្រឹស្តីបត់គ្រឹះគ្រឹះយកមកបង្ហាញហើយបើសិនជាបងប្អូនយើងចាប់អារម្មណ៍នៅក្នុងការសិក្សាស្រាវជ្រាវបន្ថែមខ្លួនឯងទៀតអានឹងអាចធ្វើទៅបានអញ្ចឹងវីដេអូមុនខ្ញុំបានបញ្ជាក់ហើយថាព្រះពុទ្ធគឺជាមនុស្សតែគាត់ត្រាស់ដឹងពីអីគឺត្រាស់ដឹងពីអវិជ្ជាអង់គ្លេសយើងហៅថា ignorance អញ្ចឹងត្រាស់ដឹងពីអីគឺត្រាស់ដឹងរកឃើញពីសច្ចៈដែលយើងហៅថាអរិយសច្ចៈទាំង4 the four noble truths ហើយនៅក្នុងហ្នឹងទី1យើងមានជាទុក្ខសច្ចៈទុក្ខសច្ចៈហ្នឹងគឺទុក្ខសច្ចៈមានពិតណាជីវិតទាំងអស់គឺកើតមកនឹងសុទ្ធតែមានទុក្ខទាំងអស់អញ្ចឹងដោយគ្រូពេទ្យព្យាយាមកំណត់រោគសញ្ញាយើងតែយើងមកមានក្អកមានអីអញ្ចឹងព្យាយាមបណ្ឌិតរាងកាយតែកំណត់ថាយើងនឹងកំពុងតែមានជំងឺនឹងអត់តែកំណត់ថាមានទុក្ខក្រោយពីកំណត់ថាជីវិតទាំងអស់ហ្នឹងមានទុក្ខពិតប្រាកដហើយទី2គឺកំណត់មូលហេតុណាមូលហេតុដែលកើតឲ្យមានទុក្ខហ្នឹងជាស្អីគេណានៅក្នុងហ្នឹងគឺព្រះអង្គរកឃើញថាដោយសារលោភៈដោយសារតណ្ហាណាការចង់បានណាអញ្ចឹងយើងហៅថាសមុទ្ទយសច្ចៈក្រោយពីយើងរកមូលហេតុហើយអញ្ចឹងយើងត្រូវរកថាតើអាមូលហេតុដែលបង្កហ្នឹងយើងព្យាបាលដល់ម្លេចលុបបំបត្តិវាដល់របៀបម៉េចណាអញ្ចឹងយើងហៅថានិរោធសច្ចៈណានិរោធសច្ចៈអានិរោធសច្ចៈហ្នឹងគឺព្យាដាលដល់ដូចយើងព្យាបាលដល់របៀបណាជាឬក៏អត់ណាបើយើងរកមូលហេតុឃើញមកន័យថាយើងព្យាបាលកម្ចាត់អាមូលហេតុហ្នឹងទៅអញ្ចឹងយើងនឹងជាឲ្យចុងក្រោយគេគឺមគ្គសច្ចៈណាផ្លូវដែលធ្វើព្យាបាលជំងឺហ្នឹងទៅធ្វើបែបម៉េចអញ្ចឹងនៅក្នុងហ្នឹងគឺព្រះអង្គប្រាប់ពីអរិយមគ្គអរិយមគ្គអង្គ8ផ្លូវអរិយមគ្គអរិយមគ្គអង្គ8ណាមាន8ផ្លូវអង្គ8ណាដែលយើងហៅថា the eight noble path ណាផ្លូវដែលទៅដើម្បីកំចាត់ទុក្ខនឹងណាតរោនិព្វានអញ្ចឹងថ្ងៃនេះយើងនឹងបន្តយើងនិយាយតែម្ដងមួយណាអញ្ចឹងខ្ញុំលើកយកទី1ណាតកតងជាមួយនឹងទុក្ខសច្ចៈតកតងជាមួយនឹងទុក្ខសច្ចៈទុក្ខសច្ចៈយើងថា suffering is truth អញ្ចឹងការមានទុក្ខគឺវាពិតណាគឺសច្ចៈ is truth តែការមានទុក្ខគឺវាពិតអញ្ចឹងដើម្បីឲ្យយល់ថាតើការមានទុក្ខហ្មងទី1យើងត្រូវដឹងថានៅក្នុងពុទ្ធសាសនាគឺទ្រឹស្ដីទី1គឺយើងនិយាយពីច្បាប់កម្មផលច្បាប់កម្មហើយនឹងផលរឿងនៅក្នុងលោកទាំងអស់គឺត្រូវតែមានហេតុហើយនឹងផលហើយយើងកើតមកលក្ខណៈបែបហ្នឹងមុខមាត់បែបហ្នឹងណាអាហ្នឹងគឺជាការកំណត់កម្មផលជីវិតកើតមកមិនជាមនុស្សទៅជាសត្វដែលឆានធ្វើបាបអកុសលច្រើនទៅនរកឬក៏ធ្វើកុសលច្រើនទៅជាឋានទេវតាអីចឹងទៅអាហ្នឹងឯងសុទ្ធតែអ្វីៗកើតជាមានមកវាមានហេតុហើយនឹងផលណាយើងបើយើងនិយាយអង់គ្លេសយើងនិយាយថា cause and effectរឿងដែលវាកើតឡើងទាំងអស់គឺវាត្រូវតែមានមូលហេតុណាហើយមូលហេតុហ្នឹងមិនមែនមកពី
ព្រមលិខិតទេឧទាហរណ៍ថាអ្នកខ្លះគាត់កើតមកក្នុងគ្រួសារក្រកើតមកសមត្ថភាពនឹងវាមិនឆ្លាតដូចគេមិនប្រកែកដូចគេហើយក៏ទៅបន្ទោសព្រមលិខិតណាថាព្រមលិខិតជាតិនឹងអភ័ព្វណាព្រមលិខិតអញ្ចឹងនៅក្នុងពុទ្ធសាសនាគឺគេអត់បន្ទោសទៅលើព្រមលិខិតទេមិនតែព្រមអ្នកចាមកទេណាលិខិតលិខិតគឺចាមកអញ្ចឹងទេគឺនៅក្នុងពុទ្ធសាសនាគេហៅថាកម្មលិខិតអញ្ចឹងរឿងអ្វីទាំងអស់គឺកម្មនេះណាអំពើរបស់យើងនឹងជាអំពើល្អឬក៏អំពើអាក្រក់ជាអំពើកុសលឬក៏អំពើអកុសលជាអ្នកចាមកអញ្ចឹងអត់មានពីណាមកចាឲ្យយើងទេអញ្ចឹងបុណ្យផលកម្មផលដែលយើងសាងជាតិមុនណាទៀតនោះគឺវាផ្ដល់មកជាតិនេះឬក៏ជាតិក្រោយទៀតទៅតាមបច្ច័យតាមពេលវេលាដែលវាត្រូវឲ្យអញ្ចឹងមានតែកម្មរបស់យើងទេតែយើងត្រូវដឹងហើយត្រូវទទួលស្គាល់ថាក្នុងពុទ្ធសាសនាគឺនិយាយអញ្ចឹងហើយបើយើងកាន់ពុទ្ធសាសនាហើយកុំបន្ទោសគេពុទ្ធសាសនាគឺគេបង្រៀនឲ្យសិក្សាពីចិត្តខ្លួនឯងស្វែងយល់ពីចិត្តខ្លួនឯងស្វែងយល់ពីសច្ចៈការពិតណាអញ្ចឹងរឿងទាំងអស់កើតឡើងសុទ្ធតែជាកម្មលិខិតអំពើខ្លួនឯងទី2នៅក្នុងពុទ្ធសាសនាយើងនិយាយតាក់ទងជាមួយនឹងសង្សារវដ្តសង្សារវដ្តណាសង្សារវដ្តគេហៅថាសំសារាសង្សារវដ្តនៅពេលដែលយើងនិយាយពីសង្សារវដ្តគឺយើងនិយាយពីរឿងចាប់ជាតិនៅក្នុងសាសនាដតីឬនៅក្នុងទ្រឹស្ដីបទដតីអត់មានការចាប់ជាតិទេតែពេលខ្លះស្លាប់ទៅទៅនៅជាមួយនឹងព្រះទៅជាអីចឹងទៅណាប៉ុន្តែនៅក្នុងពុទ្ធសាសនាទ្រឹស្ដីគឺការចាប់ជាតិហើយកន្លែងនេះខ្ញុំចង់បញ្ជាក់តែថាពុទ្ធនៅពេលដែលលោកត្រាស់ដឹងពីសច្ចៈទាំងអស់ហ្នឹងមិនមែនជាទ្រឹស្ដីដែលលោកបកកើតទេបកកើតដើម្បីឲ្យគេជឿតែគឺលោកបកស្រាយពីច្បាប់ធម្មជាតិលោកបកស្រាយពីធម្មជាតិនៃចិត្តវាប្រព្រឹត្តទៅបែបម៉េចអញ្ចឹងលោកក៏បានទៅបកកើតទ្រឹស្ដីនិយមន័យស្អីមកឲ្យយើងសិក្សាតាមធ្វើតាមប្រតិបត្តិតាមទៅគឺលោកព្យាយាមបកស្រាយធម្មជាតិពិតធម្មជាតិនេះវាប្រព្រឹត្តទៅបែបហ្នឹងចិត្តធម្មជាតិនៃចិត្តរបស់មនុស្សហ្នឹងវាប្រព្រឹត្តទៅបែបហ្នឹងច្បាប់កម្មផលហ្នឹងវាប្រព្រឹត្តទៅបែបហ្នឹងលោកគាត់និយមមកបកស្រាយគឺគាត់ត្រាស់ដឹងត្រង់ហ្នឹងណាដែលគ្មានសាសនាដតីណាអាចបង្ហាញថាឬក៏ទ្រឹស្ដីដតីណាអាចបង្ហាញដោយព្រះអង្គបានទេអញ្ចឹងនៅក្នុងសំសារាហ្នឹងចាប់ជាតិអញ្ចឹងការចាប់ជាតិអង់គ្លេសយើងហៅថាreincarnation ហើយបើសិនជាយើងជឿទៅលើអាការចាប់ជាតិហ្នឹងវាគួរតែជឿលើទ្រឹស្ដីទាំងអស់ធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបមាននរកមានឋានសួគ៌មានអីដូចគ្នាអញ្ចឹងជាបទពិសោធន៍ខ្ញុំធ្លាប់ជួបក្មេងតែគាត់ចាំជាតិហ្នឹងកាលខ្ញុំនៅធ្វើការនៅមន្ទីរពេទ្យម្ដាយបានយកកូនមកជួបអញ្ចឹងទៅហើយក៏មិនដឹងរឿងដែរប៉ុន្តែម្ដាយគាត់អ្នកប្រាប់កូនអាយុប្រហែលជា3-4 ឆ្នាំម្ដាយប្រាប់ថាកូនខ្ញុំចាំជាតិហើយខ្ញុំសាកសួរហ្នឹងខ្ញុំបាត់ពិសោធន៍ផ្ទាល់ជាមួយនឹងក្មេងហ្នឹងហើយខ្ញុំសាកសួរថាជាតិមុនហ្នឹងធ្វើអីហើយគាត់ក្មេងហ្នឹងខ្ញុំគាត់ថា3-4ឆ្នាំអត់ចេះប្រឌិតរឿងទេគាត់ថាបួសថាបួសអញ្ចឹងម្ដាយហ្នឹងនៅវត្តជ្រៃណារហូតតែឃើញនៅវត្តជ្រៃលោកសង្ឃនៅហ្នឹង
ហើយសួរថាស្លាប់ដោយសារអីក្មេងហ្នឹងច្អល់កំប៉ុងកអញ្ចឹងម្ដាយថាលោកហ្នឹងគាត់ស្លាប់ដោយសារមិនដឹងថារឿងអីទេគេចោះកំប៉ុងកហ្នឹងដើម្បីដកទៅហើមហើយខ្ញុំសួរថាជាតិនេះចង់ធ្វើអីធំឡើងអីអញ្ចឹងទៅគាត់ថាបួសចង់ធ្វើសង្ឃទៀតនឹងអ្វីដែលខ្ញុំជួបប៉ិតខ្ញុំយើងគិតថាវាជារឿងប្រឌិតក៏ប្រហែលដែរពួកក្មេងអាយុ3 4ឆ្នាំអត់ចេះកុហកទេហើយញាក់ច្បាស់ទៀតតែម្ដាយជួយបកប្រែពីតាមក្រោយទៅហើយបើសិនជាយើងទៅមើលនៅក្នុង YouTube ឬក៏រៀនអានសៀវភៅមួយចំនួនដែលនិយាយពីការចាប់ជាតិយើងនឹងឃើញអញ្ចឹងដូចជាមានរឿងមួយល្បីដែរបរិសម្នាក់ហ្នឹងបើកយន្តហោះអង្ការសង្គ្រាមលោកលើកទី2ហ្នឹងទៅលាក់ខប់បែកនៅ Hiroshima ប្រទេសជប៉ុនគាត់កើតមកគឺគាត់ចាំជាតិតែម្ដងគាត់និយាយរឿងយន្តហោះនិយាយឈ្មោះនិយាយអីទៅទាំងអស់រហូតដល់គេយកគាត់ហ្នឹងទៅមើលអាកន្លែងដែលគាត់ហ្នឹងធ្លាក់យន្តហោះស្លាប់ហ្នឹងទៀតអញ្ចឹងបើយើងស្រាវជ្រាវរឿងអស់ហ្នឹងយើងឃើញរឿងច្រើនណាស់ដែលមានការគេធ្វើជា documentary ណាជាឯកសារមនុស្សចាំជាតិហើយបើសិនជាយើងជឿថាមនុស្សចាំជាតិមានន័យថាមនុស្សពិតជាស្លាប់ហើយកើតវិញមែនបើសិនជាមនុស្សពិតជាស្លាប់ហើយកើតវិញមែនអញ្ចឹងរឿងនៅរួចរឿងខានសួររឿងខានប្រអិនពិតជាមានមែនហ្នឹងខ្ញុំគាត់និយាយឲ្យពិចារណាខ្លួនឯងទៅហើយអាចធ្វើការស្រាវជ្រាវបន្ថែមទៅអញ្ចឹងនេះជាការចាប់ជាតិណាការចាប់ជាតិហ្នឹងគឺស្លាប់ហើយកើតវិញអញ្ចឹងយើងវល់វល់នៅក្នុងវដ្តសង្សារអញ្ចឹងយើងវដ្តសង្សារវាមានការកើតមានឆាស់វាមានឈឺវាមានស្លាប់ហើយកើតមកវិញណាកើតចាស់ឈឺស្លាប់អញ្ចឹងអាហ្នឹងឯងដែលយើងហៅថាវដ្តសង្សារវានៅមួយ cycle របស់វាអញ្ចឹងចំពោះក្នុងវដ្តសង្សារនឹងតាំងពីការកើតរហូតដល់ស្លាប់ហ្នឹងគឺសិតតែយើងរងទុក្ខទាំងអស់ណាមានទុក្ខទាំងអស់ទុក្ខណាតាំងពីបើកភ្នែកដល់ថ្ងៃស្លាប់ហ្នឹងទុក្ខទាំងអស់អញ្ចឹងរហូតដល់អ្នកខ្លះទុក្ខវេទនាខ្លាំងពេកប្រាថ្នាបួងសួងសុំថាកុំឲ្យកើតជាមនុស្សទៀតកុំឲ្យមានជាជីវិតទៀតអាកុំឲ្យកើតមានជាជីវិតទៀតកុំឲ្យកើតជាមនុស្សទៀតនឹងឯងអាហ្នឹងឯងដែលយើងត្រូវការអាហ្នឹងឯងដែលយើងខំប្រឹងនេះរោគអសច្ចៈទាំង4ហ្នឹងដើម្បីរោគផ្លូវចេញឲ្យឃើញណាអញ្ចឹងយើងអត់វល់វល់នៅក្នុងវដ្តសង្សារទៀតទេគឺយើងទៅនិព្វានគឺយើងទៅនិព្វាននិវ៉ាណាបាលីឬក៏សំស្ក្រឹតយើងហៅថានិបាណានិបាណាអត់មួយអត់ពីរណាអញ្ចឹងនិវ៉ាណានិព្វានអញ្ចឹងលឺអ្នកខ្លាំងឲ្យពោឲ្យទៅដល់និព្វាននឹងចង់ទៅទេនិព្វានណាចង់ខ្លាចជាមនុស្សសុបាយជាងប៉ុន្តែដឹងតែខ្លួនឯងនឹងស្ថិតនៅក្នុងកំពុងតែទទួលទុកទទួលកម្មនឹងទេណាអញ្ចឹងនិព្វានហ្នឹងគឺលែងមានកើតទៀតហើយជាឋានបរមសុខគេហៅថាសុខពិតប្រាកដណាបរមសុខថ្ងៃហ្នឹងយើងច្រឡំអាសុខពិតប្រាកដហ្នឹងហើយជាមួយនឹងអាយើងថា happiness សុភមង្គលឧទាហរណ៍ថាបានជួបជុំគ្រួសារសុបាយជួបជុំសិក្សាឬក៏មានការជោគជ័យស្អីមួយទៅយើងសុបាយចិត្តអាការសុបាយហ្នឹងយើងសួរថាសុបាយហ្នឹងឋិតថេរឬក៏អត់ពេលនេះសុបាយពេលក្រោយមានការបែកអញ្ចឹងអាហ្នឹងវាសុបាយមែនវាសុខពេលហ្នឹងមែនប៉ុន្តែវាមិនមែនជាបរមសុខទេអ្វីដែលប្រែប្រួលនៅក្នុងពុទ្ធសាសនានិយាយថារបស់ណាមិនទៀងគឺជារបស់នឹងទុកអញ្ចឹងអាការដែលយើងមានក្តីសុខមួយឆាយមួយឆាយហ្នឹងមិនមែនជាបរមសុខទេហើយយើងតែងច្រឡំថាធ្វើដើម្បីអាហ្នឹងណាហើយ
បើយើងស្វែងយល់ច្បាស់នៅក្នុងទ្រឹស្ដីពុទ្ធគឺមិនមែនការដែលសប្បាយជួបជុំមិត្តភ័ក្ដិបងប្អូនទទួលជោគជ័យការសិក្សារលួយបានច្រើនអាហ្នឹងមិនមែនជាសេចក្ដីសុខពិតប្រាកដតែសេចក្ដីសុខពិតប្រាកដគឺនិព្វានណានិព្វានគឺយើងលែងមានកើតជារូបលែងមានវេទនាអីទាំងអស់ព្រោះអារបស់ដែលរៀបរាប់ហ្នឹងសុទ្ធតែជារបស់មិនទៀងតែមិនទៀងគឺវាផ្ដោតទុកហើយប្តីប្រពន្ធគ្រួសារម៉ែឪកូនចៅនៅតែបែកគ្នាណាស្លាប់ណាទៅមុខទៀតអញ្ចឹងទៅអញ្ចឹងអាហ្នឹងឯងវល់វល់នៅក្នុងវដ្តសង្សារប៉ុន្តែការវល់វល់នៅក្នុងវដ្តសង្សារហ្នឹងមិនមែនថាវល់វល់ក្នុងវដ្តសង្សារអញ្ចឹងកើតជាមនុស្សបានជាមនុស្សទេគឺវាអាស្រ័យទៅលើ cause and effect នេះណាទៅលើកម្មហើយផលដែលយើងសាងជាអកុសលឬក៏ជាកុសលល្អឬអាក្រក់ណាបើសិនជាយើងសាងកុសលបានច្រើនទៅយើងចាប់ជាទៅឋានប្រអិនប្រព្រំអញ្ចឹងទៅយើងអកុសលច្រើនទៅនរកអញ្ចឹងទៅណាយើងមានកុសលផងអីផងល្មមចាប់ជាតិជាមនុស្សចាប់ជាតិជាមនុស្សទៅអញ្ចឹងអាការ reincarnation នៃចាប់ជាតិហ្នឹងគឺអាចចាប់ជាតិទៅក្នុងណាចាប់កំណើតនៅភូមិ11មាន11ភូមិដែលយើងអាចចាប់បដិសន្ធិបានអញ្ចឹងភូមិទី1គេហៅថាអបាយភូមិតែអបាយភូមិហ្នឹងមាន4ណាទី1អាចចាប់ជាទៅក្នុងជាតេរឆានណាតេរឆានចាប់ជាតេរឆានហ្នឹងមានន័យចាប់ជាតិជាសត្វណាឆ្កែឆ្មាសមោចសកើចហ្នឹងទៅតាមផលកម្មរបស់យើងអញ្ចឹងបានថានៅក្នុងពុទ្ធសាសនាគេថាមិនឲ្យសម្លាប់សត្វមិនឲ្យសម្លាប់សត្វព្រោះមិនដឹងថាសត្វដែលទៅចាប់ជាតិហ្នឹងជាណាជាអ្នកដែលយើងធ្លាប់ស្គាល់ឬក៏ជាអីក៏យើងអត់ដឹងដែរណាអញ្ចឹងអាចចាប់ជាតិជាដេតិឆានអាចចាប់ជាតិជាប្រេតអាចចាប់ជាតិជាអាចចាប់ជាតិនៅនរកឬក៏អសុរកាយនឹងវាមាន4ណាទី2អាចចាប់ជាតិនៅភូមិមនុស្សអញ្ចឹងភូមិមនុស្សមានតែមួយទេដូចជាបងប្អូនកំពុងអង្គុយស្ដាប់ខ្ញុំកំពុងនិយាយហ្នឹងយើងសំឡាងឲ្យតែកើតជាមនុស្សបានជាមនុស្សហ្នឹងសត្វតអ្នកមានបុណ្យកុសលហើយលើសពីហ្នឹងទៅទៀតទី3គឺការនៅទេវភូមិទេវភូមិគឺមាន6មានឋានត្រាយត្រឹងមានឋានសួគ៌មានឋានអីចឹងទៅប្រអិនអីចឹងទៅអញ្ចឹងការចាប់បដិសន្ធិហ្នឹងគឺនៅហ្នឹងអញ្ចឹងនៅការចាប់បដិសន្ធិហ្នឹងមិនថានៅអាបាយភូមិភូមិមនុស្សទេវតូចទេវតាក៏នៅតែមានទុកដែរគេបញ្យល់នៅក្នុងអញ្ចឹងកម្ពីសាសនាគេបញ្យល់អញ្ចឹងហើយបើយើងស្ដាប់លោកទេក៏គាត់និយាយអញ្ចឹងដែរណាវាមានកម្រិតទៀតកម្រិតទេវតានិងកម្រិតណាទៀតណាអញ្ចឹងវាមានការវល់វល់នៅក្នុងវដ្តសង្សារហ្នឹងគឺសិតជារឿងទុកហើយយើងគេអត់ផុតណាហើយយើងកុំឲ្យច្រឡំថាការសុបាយមួយឆាវមួយឆាវហ្នឹងគឺជាក្តីសុខបច្ចុប្បន្នមួយទៀតណាមួយទៀតនៅក្នុងអរិយសច្ចៈដូចគ្នានៅក្នុងទុក្ខសច្ចៈណាទី1មិញយើងនិយាយតកតងជាមួយនឹងច្បាប់កម្មផលទី2យើងនិយាយតកតងនឹងវដ្តសង្សារទី3យើងនិយាយថារបស់ណាមិនទៀងរបស់នោះជាទុក្ខណារបស់នោះជាទុក្ខរបស់ដែលមិនទៀងហើយដែលយើងជាប់ចំពាក់រាល់ថ្ងៃនេះដោះស្រាយមិនរួចហ្នឹងគឺយើងជាប់ជាមួយគេហៅថាបញ្ញខណ្ឌខ
ណ្ឌ5បញ្ញាខណ្ឌនៃភាសាអង់គ្លេសគេហៅថា file aggregate file aggregate ពាក្យ aggregate ឬក៏ពាក្យខណ្ឌខណ្ឌនេះបានន័យថាប្រមូលផ្ដុំមកដុំជាកំណោប្រមូលផ្ដុំជាសំណុំណាអញ្ចឹង file aggregate សំខ្លួនយើងទាំងអស់ហ្នឹងគឺប្រមូលផ្ដុំពីបញ្ញាខណ្ឌ5ហើយដោយសារជាប់ជំពាក់ជាមួយបញ្ញាខណ្ឌហ្នឹងឯងដែលធ្វើឲ្យយើងវល់វល់អញ្ចឹងនៅពេលដែលយើងស្លាប់យើងកើតអាបញ្ញាខណ្ឌហ្នឹងគឺវាផ្ដុំគ្នាមកយើងកើតជារូបមនុស្សមួយទៅនៅពេលដែលយើងស្លាប់បញ្ញាខណ្ឌហ្នឹងបែកធ្លាយអញ្ចឹងទៅអញ្ចឹងគេលើកឧទាហរណ៍ពីការចាប់ជាតិពីបញ្ញាខណ្ឌហ្នឹងគេឧទាហរណ៍ថាដូចទឹកមួយកែវអញ្ចឹងទឹកមួយកែវគេយកទឹកដាក់ក្នុងកែវហើយគេសួរថាក្នុងកែវហ្នឹងមានអីគេមានជាតិទឹកតោះមកគេតម្លាក់កែវហ្នឹងទៅលើដីករោក៏បែកកែវហ្នឹងទឹកខ្ចាយនៅលើករោហ្នឹងគេសួរថាខ្ចាយហ្នឹងនៅលើករោហ្នឹងជាអីក៏នៅតែជាទឹកតោះមកគេយកកណាត់ទៅពូតជូតណាជូតទឹកហ្នឹងទៅដាក់នៅក្នុងកណាត់ដែលជូតហ្នឹងហើយគេសួរថាក្នុងកណាត់ហ្នឹងមានអីមានជាទឹកអញ្ចឹងយើងផ្លាស់ប្ដូររហូតបញ្ញាខណ្ឌរបស់យើងគេចង់បញ្ជាក់ថាបញ្ញាខណ្ឌយើងប្រែប្រួលណាអញ្ចឹងយើងវល់តែនៅតែធៀបជាបញ្ញាខណ្ឌអញ្ចឹងគាត់ថារូបរាងលក្ខណៈសម្គាល់របស់វាសញ្ញារបស់វាគឺនៅតែជាទឹកដដែលណាវល់អញ្ចឹងគឺរោទីបញ្ចប់គ្មានអាការវល់ហ្នឹងឯងដែលធ្វើនាំទុកអញ្ចឹងយើងត្រូវការទៅនិព្វានអញ្ចឹងវីដេអូក្រោយខ្ញុំនឹងនិយាយថាស្អីគេបញ្ញាខណ្ឌហើយបញ្ញាខណ្ឌហ្នឹងមានអីគេខ្លះហើយបន្តមកយើងនឹងបន្តទៅអរិយសច្ច3បន្ថែមទៀតហើយបន្តមកគឺអរិយគមៈទាំង8សូមអរគុណ។